ខ្ញុំអត់ព្រមធ្វើជន់ក្នុងគ្រោះឲ្យសឹកណាវាមកចឹកខាំខ្ញុំទៀតទេនេះនឹងឯងនេះជារឿងប្រាំប្រសងសាលើសំដីយើងមិនខ្វល់ថាឯងជាប្តីឬសងសាយើងត្រូវតែនៅការពារនាងអូនោះគេអ្ហ៎ស្វាយបងមានអីត្រូវការខ្ញុំជួយអ្ហ៎ខ្ញុំចង់យកបាយនេះយកមកផ្ញើបុគ្គលិកម្នាក់ដែលនៅធ្វើការនៅហ្នឹងណាមានសេសាម្នាក់មកផ្ញើឲ្យសិននាងនៅយកបាយខ្ញុំមកមិនបានអត់ហើយខ្ញុំចឹងខ្ញុំឃើញលោកអង្គរវល់ហ្នឹងណាបានអត់មានរំខានការមួយបាយមកពេលហ្នឹងបើភេទធៀបជាមួយនឹងការដែលលោកជួយខ្ញុំវានៅស្ទើរបាច់យើហ្នឹងទេខ្ញុំអត់ចង់និយាយទៅខាងខ្ញុំទេគុណស្រីឯងខ្ញុំជួយនាងក៏ព្រោះតែអត់ចង់ឲ្យមុខនាងមានស្នាមទៀតអរគុណណាសម្រាប់បាយពេលនេះខ្សែរឿងជីវិតរឿង Mr. Takea ភាគទី2មានផ្សាយជូនទស្សនារៀងរាល់ថ្ងៃប្រហោះសប្តាហ៍វេលាម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film